ភិបាលនៅព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានរកឃើញករណីវិជ្ជមានវីរុស COVID-19 ថ្មីនិងមិនមានករណីជាសះស្បើយនោះទេ។ដោយឡែកនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020ក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍3វិច្ឆិកាបានចំនួន 1,300 សំណាក់ដែលវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានពិនិត្យធ្វើតេស្តចំនួន 1,195 ដែលលទ្ធផលបង្ហាញថាអវិជ្ជមានវីរុស COVID-19 ទាំងអស់ចំណែកវត្ថុសំណាក់វិភាគចំនួន105ដែលនៅសល់វិទ្យាស្ថានប៉ាស្ទ័រកម្ពុជានឹងបន្តពិនិត្យនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020បន្តទៀតគិតពីថ្ងៃទី4ដល់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020សរុបចំនួនតេស្តដែលបានធ្វើវិភាគមាន 3,762 វត្ថុសំណាក់ក្នុងចំនួននេះមានអ្នកដែលបានធ្វើតេស្តលើកទី1ចំនួន 1,741 អ្នកនិងលើកទី2បានចំនួន 825 អ្នកនិងលើកទី3បានចំនួន 1,195 សំណាក់ដោយលទ្ធផលពីវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានបង្ហាញថាអ្នកអវិជ្ជមានវីរុស COVID-19 ចំនួន4អ្នកដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសូមជម្រាបថាកត្រឹមម៉ោង7ព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាអ្នកមានវីរុស COVID-19 មានចំនួនសរុប302អ្នកស្ត្រី61អ្នកនិងបុរស241អ្នកក្នុងនោះចំនួនអ្នកព្យាបាលជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន289អ្នកនិងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន13អ្នកស្រី2អ្នកនិងបុរស11អ្នក